โอเคឥឡូវខ្ញុំធ្វើវិធីការនេះនៅឡើយក្រុមហ៊ុនគេឲ្យ Bitcoin យើងមកប្រមាណនេះហោយើងខ្ញុំចូលមើលនេះខ្ញុំដកចំនួន800 BP អញ្ចឹងក្រុមហ៊ុនគេឲ្យយើង Bitcoin ប៉ុណ្ណេះ0.0012 12 189 នេះចំនួន Bitcoin ដែលក្រុមហ៊ុនគេមកយកមកឲ្យយើងអញ្ចឹងយើងនៅបីចង់ដឹងចំនួនលុយដែល Bitcoin ដែលក្រុមហ៊ុនគេឲ្យមកយើងយើងយកចំនួនតួលេខដែលក្រុមហ៊ុនគេផ្ញើមកឲ្យនឹងមកហ្នឹងហើយចំនួនតួលេខហ្នឹងយើងទៅដាក់ក្នុងអឺ Bitcoin ដើម្បីដឹងថាក្រុមហ៊ុនឲ្យយើងមកប៉ុណ្្នឹងយើងបានលុយប្រមាណអញ្ចឹងខ្ញុំជោះក្នុងកប៉ាល់ Bitcoin ហើយខ្ញុំចូលមកកន្លែង Bitcoin នេះ BTC ហ្ន you know you know mm -hmm. no, ឹងហើយអញ្ចឹងខ្ញ yeah, ុ so, ំយកចំនួន Bitcoin ខ្ញុំដាក់តម្លៃនេះហ៎ចំនួន Bitcoin ដែលក្រុមហ៊ុនឲ្យហ្នឹងមកដាក់តម្លៃហ្នឹងអញ្ចឹងតម្លៃ Bitcoin ឥឡូវថាប្រមាណ12 18 12 18 9អញ្ចឹងតម្លៃ Bitcoin ឥឡូវវាកំពុងនៅអញ្ចឹងខ្ញុំដាក់ចំនួនលុយដែលគេត្រូវការលក់ឥឡូវទៅវាថ្លៃប្រមាណ17 17 45 marawi នេះបងប្អូនឃើញណាចំនួនលុយដែលត្រូវការក្រុមហ៊ុនគេឲ្យយើងចំនួន800 pp ហ្នឹងយើងបានចំនួនលុយនេះលុយយើងហៅខាងក្រោម2100 27បាតអញ្ចឹងបើសិនជា Bitcoin វាឡើងថ្លៃលុយយើងវាអាចកើនឡើងដែរអញ្ចឹងយើងមើលទៅចំនួន Bitcoin ក្រុមហ៊ុនគេមកឲ្យមកហើយយើងយកចំនួន Bitcoin ហ្នឹងយកមកលក់អញ្ចឹង តាមបើសិនជា Bitcoin វាឡើងថ្លៃយើងអាចនឹងបានបើសិនជា Bitcoin ធ្លាក់យើងក៏បានតាមនឹងដែរអញ្ចឹងយើងមើលតែចំនួន Bitcoin យើងមកមានប្រមាណហើយយើងដាក់លក់មកហើយយើងយកជាលុយអូខេហ្នឹងហើយ Bitcoin របស់បងប្អូនបាត់តាណាទេឲ្យតែបងប្អូនទទួលបានវិក្រុមហ៊ុនប្រមាណខ្ញុំដាក់ប៉ុណ្ណឹងមកហើយចំនួនដែលត្រូវការលក់តាមតម្លៃទីផ្សារគេនៅកន្លែងខាងលើនេះហើយចំនួនលុយរបស់យើងនៅខាងក្រោមអានេះបើសិនខ្ញុំ នឹងខ kind of nice sort of -like ្ញុំឧទាហរណ៍ឲ្យខ្ញុំដក800 BP ខ្ញុំបាន1127បាតអញ្ចឹងបើសិនជា Bitcoin អាចឡើងថ្លៃជាងអាចនឹងឡើងទៅទៀតអញ្ចឹងអាចបាន2200ឬ2100តាមតម្លៃ Bitcoin ដែរអញ្ចឹងណាអូខេ